bà cái nắp này cầm cang xiên cầm phong thật nơi và mục vọt chăn và rây vúng và cắt xâm ráo và khăn bệnh nơi rình bình và tôi bán phổ rộng hàm miền nơi ri để chia police rây mẹ nó bán bánh cụ lạc của anh và nơi rung vi la mùi cả lãnh thật là ta một đại phương chí lịch rám và xâm cắt xâm ráo khăn bệnh nơi rình bình anh khăn xâm ráo បាទលោកសបបានយកមកតម្កល់ធ្វើបន់នៅវត្តច័ន្ទបរិបាទនៅតាមបណ្ដោយផ្លូវបាទបិទតុងបាទបាត់ពីផ្លូវជាលេខ5មកចូលផ្លូវបិទតុងបាទឥឡូវនេះបាទសពសមត្ថកិច្ចបានធ្វើកសលចៃរួចរាល់ហើយគឺបាទសន្និដ្ឋានថាបាទនារីខាងលើនេះបាទពិតជាបានបាញ់សម្លាប់ខ្លួនឯងមែនបាទនារីដែលជាប៉ូលីសស្រីម្នាក់បាទបានបាញ់សម្លាប់ខ្លួនឯងពិតប្រាកដមែន បាទចំពោះព័ត៌មានពាក់ព័ន្ធករណីខាងនេះបាទក្រុមការងារ CN បាទសម្រោងបាទខណ្ឌពេជ្រនៅបានបាញ់ចំណោះខ្លួនឯងបាទចំពោះព័ត៌មានពាក់ព័ន្ធករណីខាងនេះបាទក្រុមការងារ CN បាទនៅធ្វើការបិទនៅពីក្រោយផងដែរបាទនេះព័ត៌មានបាទថមដែល បាទមានប៉ូលីសស្រីម្នាក់បាទដែលស្ថិតនៅខណ្ឌពេជ្រនៅបាទមិនដឹងជាមានវិបត្តិអ្វីទេបាទគាត់បានបាញ់ស្នាប់ខ្លួនឯងនៅបាទសង្កាត់សំរោងក្រោមមកខណ្ឌពេជ្រនៅរីពេញយើងនេះបាទមានដឹងមួយខែ បាទគាត់ឈ្មោះវីស្រីវីស្រីវ៉ែនបាទកាត់ឆ្នាំបាទកាត់ថ្ងៃទី11ខែឧសភាឆ្នាំ2022បាទឋានៈប្រលបាល់តោបាទមន្ត្រីនគរបាលរដ្ឋបាលសារិពោទី3បាទអ្នកអធិការខណ្ឌទូកោកបាទគាត់ជាបលិសនៅខណ្ឌទូកោកបាទនៅសារិពោ3បាទទីកន្លែងគាត់ស្ថិតនៅគឺវិឡាមួយកន្លែងស្ថិតនៅភូមិសំរោងបាទសង្កាត់បាទ ត្រីបលិសឥឡូវនេះបាទតាមបានបាញ់សម្រាប់ខ្លួនឯងបាទនៅបាទព្រឹកថ្ងៃទី5បាទខែមិថុនាឆ្នាំ2023ឋិតនៅផ្ទះវិឡារបស់គាត់មានកន្លែងស្ថិតនៅតាមរដ្ឋាភិបាលខេត្តកំពង់ចាមបាទសង្កាត់សំរោងខណ្ឌបាទព្រៃភ្នៅបាទរីពេញហើយសពយកមកតម្កល់ធ្វើបន់នៅវត្តច័ន្ទបរិយវងបាទសង្កាត់បាទសំរោងក្រោមខណ្ឌបាទព្រៃភ្នៅបាទគាត់ជាមន្ត្រីបលិសនៅបាទសង្កាត់សារិពោទី3បាទខណ្ឌបាទទូកោក បាទមិនដឹងមានវិបត្តិអ្វីទេបាទគាត់ឈានដល់បាទការសម្លាប់ខ្លួនឯងបែបនេះបាទបាទចំពោះពលមិនបានពាក់ព័ន្ធករណីខាងនេះបាទក្រុមការងារស៊ានបាទនៅធ្វើការលម្អិតព័ត៌មានក្រោយបាទឥឡូវនេះបាទសារដែលភ្លេងបាទពិនពាទបាទបាទធ្វើបន់បាទសម្លេងខ្លាំងពេកបាទក្រុមការងារក៏សូមអរគុណបាទនេះសូមបញ្ចប់ការឡាយនេះបាទ
ខ្ញុំសូមអរគុណប្រិមិត្តសៀនបាទពោះពន់វេបពងករណីដែលបលិសស្រីបានបាញ់សម្លាប់ខ្លួនឯងករណីបាទក្រុមការងារសៀនបាទធ្វើការអាប់ដេតបាទនៅតាមរយៈវេបសាយបាទនៅផេកបោះសៀនមួយក្រោយបាទនេះព័ត៌មានដែលបាទក្រុមការងារទទួលបានបាទនៅព្រឹកថ្ងៃទី 5 ខែមិថុនាឆ្នាំ2023នេះបានដោយបលិសស្រីម្នាក់បានបាញ់សម្លាប់ខ្លួនឯងបាននៅបាទផ្ទះរបស់គាត់មីឡាមីកន្លែងស្ថិតនៅតាមបណ្ដាខេត្តព្រៃព្រំសង្កាត់សំរោងក្រោសង្កាត់សំរោងបាទខណ្ឌបាទព្រៃភ្នៅរាជធានីបាទបាទស្ត្រីខាងលើនោះបាទជាមន្ត្រីបលិសបាននៅសង្កាត់សាទីពោធិ៍ទី 3បាទខណ្ឌកកោកបាទហើយទីកន្លែងស្នាក់នៅរបស់គាត់គឺនៅបាទខណ្ឌពេជ្រទៅយើងតាមដងបាននៅបាទ សង្កាត់សំរងខណ្ឌភ្នៅនេះបាទខ្ញុំសំគឺយកមកតម្កល់ធ្វើបន់នៅវត្តច័ន្ទបរិយរវងបាទច័ន្ទរវងបាទនៅសង្កាត់សំរងខណ្ឌព្រៃភ្នៅបាទអរគុណប្រិមិត្តបាទចំពោះពលមេពពងករណីបាទការសម្លាប់ខ្លួនរបស់បាទមន្ត្រីបលិសបាទឥឡូវនេះបាទក្រុមការងារសៀន បានទៅធ្វើការអាប់ដេតព័ត៌មានមួយក្រោយផងដែរបាទនេះព័ត៌មានបាទធំបាទដែលក្រុមការងារទទួលបានមុនពីបន្តិចគឺមានបាទស្ត្រីជាបលិសម្នាក់បាទម្ដងជាមានវិបត្តិនេះបានបាញ់សម្លាប់ខ្លួនឯងនៅផ្ទះរបស់គាត់ម្ដងនៅបាទក្នុងបរិយាកាសមួយកន្លែងស្ថិតនៅតាមបណ្ដាផ្លូវជាតិទី 5បាទសង្កាត់សំរោងបាទខណ្ឌព្រៃភ្នៅរីពេញហើយសពយកមកតម្កល់ធ្វើបន់នៅវត្តច័ន្ទបរិយវងបាទស្ថិតនៅបាទ សារដែរបាទសំឡេងភ្លេងពិណពាទ្យបាទក្នុងពិធីធ្វើបុណ្យបាទសពលើនេះបាទយើងនិយាយបានលឺនេះបាទសូមអរគុណទៅផងបាទខ្ញុំបាទក៏សូមបញ្ចប់ការ live នេះបាទសូមអរគុណនិងសូមគោរពបាទ